ស្ដីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកនាងមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទចូលចែករំលែកអំណោយទាននៃចិត្តសប្បុរសព្រះគម្ពីរកូឡូសជំពូក3ខ12ដូច្នេះដោយព្រោះព្រះបានជ្រើសរើសអ្នករាល់គ្នាជាប្រជារាស្ត្របរិសុទ្ធនិងស្ងួនភ្ងីរបស់ព្រះអង្គជួប្រដាប់កាយដោយចិត្តក្ដួលអាណិតសប្បុរសសុភាពស្លូតបូតហើយអត់ធ្មត់ចុះព្រះគម្ពីរកូឡូសជំពូក3ខ12ព្រះមិនអាចស្ដាប់ចិត្តទីមេត្រីឃ្លាមួយបានសរសេរថាសូមធ្វើល្អដោយការខាកាសែតឡើងវិញផង Be kind and rewind លោកអ្នកដែលមានវ័យចំណាស់ប្រហែលជានឹកចាំនៅឃ្លានេះដែលគេបិទនៅលើកាសែតមញ៉េឬក៏កាសែតវីដេអូដែលជាសំណុំពរសម្រាប់ទង្វើដ៏សាមញ្ញមួយដោយសូមអ្នកមើលវីដេអូនៅសម័យនោះនៅពេលដែលគាត់ទស្សនាការសម្ដែងចប់ហើយគឺគាត់ត្រូវតែមានចិត្តសប្បុរសធ្វើល្អដោយខាកាសែតនោះមកដើមវិញនៅពេលដែលគាត់មើលចប់ដើម្បីឲ្យមនុស្សផ្សេងទៀតនៅពេលដែលគាត់ចង់មើលគាត់មិនចាំបាច់ខាវាឡើងវិញទេគាត់គ្រាន់តែចាក់ទៅគឺរឿងចាប់ផ្ដើមលេងពីដំបូងតែម្ដងដូច្នេះឃ្លាដែលនិយាយថា Be kind and rewind សូមធ្វើល្អដោយជួយខាកាសែតវីដេអូឡើងវិញផងគឺចង់មានន័យថាឲ្យយើងគិតដល់មនុស្សបន្ទាប់ពីយើងផងដែរនេះគឺជាគោលគំនិតនៃឃ្លាដ៏សំខាន់មួយនេះនៅពេលដែលលោក Annie Herbert បានសរសេរនៅឃ្លាថាចូលធ្វើអំពើល្អជាប្រចាំហើយវាជាសេចក្តីសប្បុរសដែលមិនចាំបាច់មានហេតុផលគាត់ចាប់ផ្ដើមសរសេរវានៅលើកម្រាលចាននៅក្នុងភោជនីយដ្ឋានរបស់គាត់ចាប់តាំងពីពេលនោះមកគឺធ្វើឲ្យមនុស្សចាប់ផ្ដើមចេះចេញលុយឲ្យមនុស្សចេះឈរតម្រង់ជួរហើយចាំតាមវានរបស់គេឬក៏ធ្វើឲ្យអ្នកខ្លះចេះបើកទ្វារអ្នកដទៃចេះញញឹមហើយនឹងចេះនិយាយនៅពាក្យអរគុណប៉ុន្តែហេតុអ្វីបានជាយើងគិតដល់ការប្រព្រឹត្តល្អចំពោះអ្នកដទៃថាជាទង្វើគ្មានហេតុផលទៅវិញប្រហែលដោយសារតែអ្វីដែលយើងយល់នោះគឺជាការប្រព្រឹត្តទៅនៅក្នុងរបៀបដែលផ្ដល់ផលប្រយោជន៍ឬផ្ដល់ផលចំណេញដល់យើងបើផ្ដោតទៅលើខ្លួនយើងនោះយើងនឹងទំនងជាមិនគិតដល់បុគ្គលបន្ទាប់ឡើយព្រះគម្ពីរមិនបានចាត់ទុកការធ្វើល្អឬការសម្ដែងចិត្តសប្បុរសចំពោះអ្នកដទៃជាទង្វើគ្មានហេតុផលឡើយហើយក៏មិនបានលើកទឹកចិត្តឲ្យសម្ដែងអំពើល្អបែបចោះចោះឬម្ដងមកកាលនោះដែរបទគម្ពីរសុភាសិតចំពោះ11ខ17បានបង្រៀនថាមនុស្សដែលមានចិត្តមេត្តានោះតែងតែធ្វើល្អដល់ជីវិតខ្លួនតែអ្នកណាដែលសាហាវនោះធ្វើទុកដល់សាច់ឈាមខ្លួនវិញចិត្តសប្បុរសនិងសេចក្ដីស្រឡាញ់ត្រូវតែដើរទន្ទឹមគ្នានេះជាអ្វីដែលបទគម្ពីរ1ក្រិនថូសជំពូក13បានចែងផងដែរជាការពិតចិត្តសប្បុរសគឺជាភស្តុតាងមួយនៅក្នុងចំណោមភស្តុតាងជាច្រើនផ្សេងទៀតដែលបង្ហាញថាព្រះវិញ្ញាណរបស់ព្រះកំពុងតែមានប្រជញ្ញៈរស់នៅក្នុងបុគ្គលនោះចិត្តសប្បុរសគឺជាអ្វីមួយដែលត្រូវបានហៅថាជាផលផ្លែនៃព្រះវិញ្ញាណដែលមាននៅក្នុងព្រះគម្ពីរកាឡាទីជំពូក5ខ22ហើយវាជាសញ្ញាសម្គាល់អំពីជីវិតមួយដែលបានទទួលការបំផ្លាប់បំប្រែតាមរយៈការមានទំនាក់ទំនងដ៏ពិតជាមួយព្រះជាម្ចាស់ព្រះយេស៊ូវបានមានបន្ទូលអំពីការបង្ហាញចិត្តសប្បុរសទៅកាន់អ្នកដទៃថាប៉ុន្តែជួស្រឡាញ់ខ្មាំងសត្រូវរបស់អ្នករាល់គ្នាជួធ្វើល្អហើយឲ្យគេខ្ចីដោយគុំសង្ឃឹមចង់បានអ្វីមកវិញឡើយ
អ្នករាល់គ្នានឹងបានរង្វាន់យ៉ាងធំហើយអ្នករាល់គ្នានឹងធ្វើជាកូនរបស់ព្រះដ៏ខ្ពស់បំផុតត្បិតព្រះអង្គមានព្រះហឫទ័យសប្បុរសចំពោះមនុស្សអកតញ្ញូនិងមនុស្សអាក្រក់ដែរព្រះគម្ពីរលូកាជំពូក6ខ35ព្រះយេស៊ូវត្រហៅមនុស្សដែលដើរតាមទ្រង់ឲ្យយកគំរូតាមព្រះជាម្ចាស់ដោយបង្ហាញចិត្តសប្បុរសទៅកាន់អស់អ្នកដែលនឹងមិននិយាយថាអរគុណចំពោះអ្នកនិងអ្នកដែលមិនសមនឹងទទួលសូមស្ដាប់ខគម្ពីរនេះម្ដងទៀតត្បិតព្រះអង្គមានព្រះហឫទ័យសប្បុរសចំពោះមនុស្សអកតញ្ញូនិងមនុស្សអាក្រក់ដែរបាទព្រះម្នាក់ស្ដាប់ជាទីស្រឡាញ់តាមធម្មតាខ្ញុំមានទំនោរចង់ធ្វើល្អទៅកាន់មនុស្សដែលអាចសងគុណខ្ញុំវិញជាមនុស្សដែលខ្ញុំចូលចិត្តដែលគិតដូចខ្ញុំនិងមានគុណតម្លៃដូចខ្ញុំខ្ញុំចង់ឲ្យមនុស្សអាក្រក់ទទួលទោសមិនមែនទទួលបានសេចក្តីសប្បុរសឡើយបញ្ហានោះគឺថាខ្ញុំមិនអាចធ្វើល្អទៅកាន់មនុស្សដែលធ្វើអាក្រក់ដាក់ខ្ញុំទាំងខ្ញុំមិនទាន់បានអត់ទោសដល់ពួកគេនោះឡើយបាទដូច្នេះសូមចាំថាចិត្តសប្បុរសនិងចិត្តជូចត់មិនអាចដើរទន្ទឹមគ្នាឡើយនេះជាអ្វីដែលឪពុករបស់យុវជន2នាក់បានគិតនៅពេលដែលគាត់បានឲ្យកូនៗរបស់គាត់ទន្ទិញខគម្ពីរអេភេសូជំពូកទី4ខ32ដែលចែងថាចូលមានចិត្តសប្បុរសដល់គ្នាទៅវិញទៅមកទាំងមានចិត្តទន់សណ្ដោសហើយអត់ទោសគ្នាទៅវិញទៅមកដូចជាព្រះបានអត់ទោសឲ្យអ្នករាល់គ្នានៅក្នុងព្រះគ្រីស្ទដែរនៅពេលដែលកូនប្រុសនិងកូនស្រីរបស់គាត់ឆ្លោះគ្នាគាត់នឹងហៅពួកគេមកជុំគ្នាឲ្យពួកគេកាន់ដៃគ្នាសម្លឹងមើលភ្នែកគ្នាទៅវិញទៅមកហើយសូត្រខគម្ពីរនេះជាធ្លុងមួយគ្មានវិធីសាស្ត្រណាមួយអាចបញ្ចប់ចំនួនលឿនជាងវិធីសាស្ត្រដែលឪពុករូបនេះបានធ្វើនោះឡើយវិធីសាស្ត្របញ្ចប់ចំនួននេះហាក់ដូចជាពិបាកក្នុងការធ្វើមែនប៉ុន្តែវាពិតជាមានប្រសិទ្ធភាពខ្លាំងណាស់ខ្ញុំដឹងដោយសារតែខ្ញុំក៏ធ្លាប់ជាក្មេងបែបនោះដែរបាទយើងត្រូវការសេចក្តីសប្បុរសរបស់ព្រះជាម្ចាស់យ៉ាងខ្លាំងនៅក្នុងពិភពលោកដ៏ជ្រួចច្របល់មួយនេះដោយបានដឹងអំពីការអត់ទោសនិងព្រះគុណរបស់ព្រះជាម្ចាស់ដែលមានចំពោះយើងនៅក្នុងភាពខ្ទេចខ្ទាំចិត្តរបស់យើងអ្នកដើរតាមព្រះគ្រីស្ទត្រូវតែជាមនុស្សដែលមានចិត្តសប្បុរសឬចិត្តល្អបំផុតដូច្នេះនៅថ្ងៃនេះជួយយើងធ្វើរឿងល្អៗទៅកាន់គ្នាទៅវិញទៅមកប៉ុន្តែជួយធ្វើវាដោយចេញពីគោលបំណងច្បាស់លាស់វិញកុំធ្វើបែបចោះចោះធ្វើឲ្យរួចតែពីមាត់នោះឡើយជួយឲ្យចិត្តសប្បុរសរបស់យើងคล้ายជារឿងមួយដែលសមហេតុផលត្បិតយើងជ្រើសរើសបង្ហាញចិត្តសប្បុរសទៅកាន់មនុស្សដែលបានធ្វើខុសចំពោះយើងឬជាអ្នកដែលមិនស័ក្តិសមនឹងទទួលឡើយសំណួរចុងក្រោយសួរថាតើលោកអ្នកនឹងសម្ដែងចិត្តសប្បុរសមេត្តាទៅកាន់អ្នកណាបានខ្លះនៅថ្ងៃនេះសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរអេភេសូជំពូក4ខ1ដល់ខ32អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org